2 ទៅ 3 ដើរមក គ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានមកដល់មុខសាលាខេត្តហើយនេះគឺជាអឺអឺគេហៅអី ស្អីគេ អាព្រះឆៃលក្ខណ៍របស់ប្រកាសណាសម្ដេចព្រះអង្គចាស់ជាជីវិតតម្កល់លើត្បូងអញ្ចឹងនេះគឺពិតជាស្រស់ស្អាតមែនតើបងប្អូនអាចមើលនៅពេលដែលយប់ទៅកពូលត្រូវបានភ្លឺអញ្ចឹងរត់ទៅស្អាតងាយពីថ្ងៃទៅអញ្ចឹងសំណាងមិនល្អដែលពួកយើងហូបពេលថ្ងៃហើយអត់បាននៅដល់យប់ទេអញ្ចឹងអត់បានទស្សនាមើលថាព្រះឆៃលក្ខណ៍គឺស្អាតប៉ុណ្ណាយើងអត់ដឹងដែរហើយបងប្អូនមើលការរៀបចំ អឺសាលាខេត្តផងគេគឺពិតជាស្អាតមែនតើOK មើលទៅនោះគឺមានភ្នំនៅក្រោយមានភ្នំនៅក្រោយអឺចំណៃផ្នែកថ្ងៃនេះគឺពិតជាធ្វើឲ្យកើតលោភៈមែនតើអូ very nice. English is the best you know. សាលាខេត្តនេះសភាពស្អាតមែនទែន ហើយជាពិសេសនៅអាអាភ្នំខាងក្រោយ មានភ្នំនៅក្រោយទៀត ខ្ញុំគិតថាអឺខ្ញុំអត់ដែរអត់បានដើរឆ្ងាយអញ្ចឹងខ្ញុំគិតថាបើប្រៀបធៀបថាខេត្តណាស្អាតជាងខ្ញុំគិតថា is this one is the best. Best. ខ្ញុំមិនមិនប្រៀបធៀបទេគ្រាន់តែថាតាមយើងមិនជាក់ស្ដែងហើយខាងនេះគឺជាអាគារតែអាគារអីខ្ញុំមិនដឹងទេខ្ញុំបានដើរទៅក្នុងប៉ុន្តែវាស្អាតមែនតើ ហើយមុខ យ៉ាហើយក្នុងគឺជានាគនាគពាន់ណានាគពួតកាឈុក Yes. អ្នកពាន់គេហៅថាអ្នកពាន់ហើយមែន នា ទេ គពាន់OK គឺសាលាខេត្តនោះវានិយាយបាទ ប៉ុណ្ណឹង បាទ ហើយនៅខាងមុខហ្នឹងគឺឆ្នេរសមុទ្រឆ្នេរសមុទ្រនៅពីមុខបងប្អូនដើរទៅទៅមកប្រហែលតិចទៀតមកម៉ែត្រ200ម៉ែត្រទេទៅទៅទៅដល់សមុទ្រហើយអាចមុជទឹកលេងនៅសមុទ្រហ្នឹងបាននិយាយថាទេសភាពកន្លែងហ្នឹងគឺមកគឺអហ្មងអត់ខកម្ដងទេបងប្អូនទាំងអស់គ្នាអាចមកបានបើសិនជាយើងមានលុយមានពេលវេលា តែបើសិនគឺមិនទាន់មានលុយមានពេលវេលាទេក៏កុំទាន់ចាយលុយច្រើនពេកវា ក្រហមហ្នឹង ចាយខុសខ្ទង់អញ្ចឹងទៅអាចវេទនាខ្លួនថ្ងៃក្រោយ កន្លែង អញ្ចឹង ក្រហម ទោះយើងសល់លុយសល់កាក់បាត់យើងដើរបើយើងមិនទាន់សល់អីទេទុកលុយ ហើយកន្លែ រកស៊ី ងនេះគឺជា ឈីមក ហូបអាហារ កន្លែងហាត់ប្រាណ អីដែរ មួយដែរ នេះ នៅមុខសាលាខេត្តហ្នឹងឯង នេះគេសម្រាប់ឲ្យហាត់ប្រាណគេមិនគិតលុយទេគេ គេ សេរី ហៅថារបស់សាធារណៈ នេះ ហើយបងប្អូនមើលគ្នាមួយទៀតអឺវាកណ្ដាលម៉ោង12តែយើងអត់មានពេល ដើរ ទេ ទៅហើយអូនចាស់នៅហ្នឹង អញ្ចឹងយើងត្រូវយើងត្រូវអីគេ ទៅ ត្រូវ ទៅម្នាក់ឯងដើរមុន ហ្នឹងហើយហ្នឹងហើយ ខ្ញុំនឹងដើរលេងនៅនេះទៅទៅអស់គ្នាខ្ញុំដើរលេងនៅនេះចុយតោះរុយ OK បានបងប្អូន